ពលរដ្ឋម្នាក់មានតួនាទីជាមេភូមិចរិតសែនសង្កាត់មនោរម្យក្រុងសែនមនោរម្យខេត្តមណ្ឌលគិរីមិនដឹងជាមួយម៉ៃក្រោយចិត្តរឿងអ្វីស្រាប់តែដុតបំផ្លាញផ្ទះខ្លួនឯងចោលបង្កឲ្យមានការភ័យផ្អើលការពេលវេលាម៉ោង 11:30 ព.ម.ភ័យ១ ជនបង្កមានឈ្មោះកេតវុធីអាយុ41ឆ្នាំជាជនជាតិខ្មែរសញ្ជាតិខ្មែរមុខរបរជាមេភូមិសមត្ថកិច្ចបានបញ្ជាក់ថាក្រោយកើតហេតុជនបង្កត្រូវបានកម្លាំងសមត្ថកិច្ចចាប់ឃាត់ខ្លួនទុកនៅអធិការដ្ឋាននគរបាលក្រុងសែនមនោរម្យដើម្បីធ្វើការសាកសួរនិងចាត់ការទៅតាមនីតិវិធីច្បាប់ ញ៉ាំទឹកដោះគោអាដេមួយថ្ងៃមួយដងជំនួយខួរក្បាលធ្វើឲ្យកុមារឆ្លាតវៃឆ្នាំលាបគុណភាពល្អបំផុតអុយកៅសិបផ្តល់ពណ៌ភ្លឺស្រស់ស្អាតដូចចិត្តរីងរបលកូស្មិកបច្ចេកវិទ្យាជប៉ុន